បាទហ្នឹងហើយអឺសួរពុកម៉ែបងប្អូនវិញអស់ហ្នឹងហើយថ្ងៃនេះអឺនំអាកោខ្ទិះមាន3មុខហ្នឹងអញ្ចឹងថ្ងៃនេះយើងមានអាកោខ្ទិះមានចាក់កញ្ចាន់មានបាញ់កែវនិងនំកោអានេះនេះអាកោយើងអានេះប្រអប់ធំអានេះអាកោលាយគ្នាហើយអានេះអាកោលាយទាំងចាក់កញ្ចាន់បាទអត់អីនេះតិចមកនេះមកដល់ហើយហើយអានេះចាក់កញ្ចាន់សុទ្ធហើយនេះប្រអប់តូចហើយនេះបាញ់បែវ អឺបាញ់បែវយើងក៏មានពីររសជាតិដែរណាហ្នឹងហើយអានេះរសជាតិលីគ្នាពីរពីររសជាតិនេះលកោនេះដូងចុះបាញ់បែវមានពីររសជាតិអាកោមានពីររសជាតិហើយនឹងចាក់ប្រច័នចាក់ប្រច័នយើងមានលាយអាកោប្រអប់ធំក៏មានប្រអប់ទូចក៏មានដែរនេះនេះប្រអប់តូចអានេះចាក់ប្រច័នសុទ្ធអានេះចាក់ប្រច័នលាយអាកោហ្នឹងហើយចង់បានបែបណាក៏បានដែរអាកោយើងក៏មានសុទ្ធសុទ្ធដែរចង់បានសុទ្ធក៏បានចង់បានលីគ្នាចេះក៏បានដែរហើយអឺអានេះខ្ទិះដូង ទីដងទីសម្រាប់យើងលេបបាញ់បែវហើយទីទៀតខ្ញុំចេញលក់ម៉ោងប្រហែលជាខ្ទង់មួយកន្លះមួយកន្លះបានចេញទៅលក់ហើយអញ្ចឹងបើបងប្អូនពុំមិញដែលត្រូវការចង់ទិញឬក៏អីអាច chat មកនេះក៏បានដែរនេះ page page នៅមកកៅកចេះនេះនេះ page ហើយនេះលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់ហ្នឹងហើយទេមកលេខនេះបានដែរ097 466 744បាទហ្នឹងហើយអរគុណ។